បាទសួស្តីគ្នាយើងថ្ងៃនេះលោកគ្រូមានលំហាត់រដែងកំណត់អនុគមន៍មួយដែលលំហាត់នេះតោះចូលដល់ដំណោះស្រាយតម្លងមកវិញឆ្ងាយអូខេតើទី1រដែងកំណត់កឬការ៉េនៃ 2x ដល់4ហើយទីខយើងមានឬការ៉េនៃ 4x ការ៉េដល់ 3x ដល់1អូខេអញ្ចឹងចូលដល់ដំណោះស្រាយដំណោះស្រាយអូខេតោះអញ្ចឹងទីកដាក់រដែងកំណត់រដែងកំណត់អូខេអញ្ចឹងទីកយើងមាន 2x ដល់4បាទអញ្ចឹងនៅក្នុងការរដែងកំណត់ចំពោះអនុគមន៍អសន្និទានអញ្ចឹងគឺយើងចាំបាច់ត្រូវឲ្យក្នុងរ៉ាឌីកាល់យើងមើលតាមរ៉ាឌីកាល់បើសិនជាវាមានរ៉ាឌីកាល់ទីឬទី3គឺយើងត្រូវដាក់វាធំជាងសូន្យខាងប៉ុន្តែនេះវាធំជាងវាឬទី2អញ្ចឹងយើងឲ្យវាធំជាងឬស្មើ0បាទអញ្ចឹងយើងដាក់ថាអនុគមន៍មានន័យកាលណាអនុគមន៍មានន័យបាទអនុគមន៍មានន័យកាលណាចឹងយើងឲ្យក្នុងរឿងនេះធំជាង0ធំជាងឬស្មើ0កាលណា 2x ហ្នឹងដល់4ធំជាងឬស្មើ0អញ្ចឹងយើងអាចទាញរកតម្លៃ x បានយើងបោះ 2x ធំជាងឬស្មើ0ដល់4បោះទៅអង្គទី2បានបូក4អញ្ចឹងយើងទាញរក x មក x ធំជាងឬស្មើ4ចែក2បាទ4ជា2ស្មើដល់2អូខេអញ្ចឹងយើងឃើញថាយើងអាចសាកបន្តទៀត x ធំជាងស្មើ2បាទអញ្ចឹងតម្លៃរបស់យើងគឺយកធំជាង2អញ្ចឹងអនុគមន៍ហ្នឹងមានន័យកាលណា x ធំជាង2តម្លៃចាប់ពី2ទៅគឺអនុគមន៍ហ្នឹងមានន័យហ្មងអញ្ចឹងយើងដាក់ដូចនេះបាទ DF DF គឺដែនកំណត់នៃអនុគមន៍ហ្នឹងគឺស្មើបាទស្មើគេចឹងស្មើ x ធំជាងស្មើយើងយកចាប់ពី2ទៅយើងដាក់គ្នាចាប់ពី2ទៅដល់បូកបូកអណន្តអញ្ចឹងបូកអណន្តយើងដាក់យ៉ាងអូខេអញ្ចឹងកន្លែងបូកអណន្តយើងដាក់ថាគ្នាបែរទៅនោះក៏បានគឺមកកញ្ចក់ក៏បានដែរដោយសារតែវាធំហើយកំណត់បានទេអញ្ចឹងវាអត់កំណត់អញ្ចឹងដាក់គ្នាហើយមកកញ្ចក់អូខេអាប៉ុណ្ណឹងតោះឥឡូវយើងតទៀតជាតអតិខបាទអញ្ចឹងយើងដាក់មកអនុគមន៍មានន័យកាលណាមកដូចគ្នាណាអនុគមន៍មានន័យបាទមានន័យកាលណាយ៉ាងម៉េចកាលណាក្នុងរ៉ាឌីកាល់នេះដែលទី2ហ្នឹងធំជាងឬស្មើ0អញ្ចឹង 4x ការ៉េដកឲ្យ 3x ដក1ធំជាងឬស្មើ0អូខេអញ្ចឹងដើម្បីដោះយើងកាលណាយើងឲ្យវាធំជាងស្មើ0គឺយើងត្រូវរកឫសវាជាដើម្បីឫសវាយើងត្រូវឲ្យសវិសមីការហ្នឹងស្មើ0ហើយឲ្យសមីដល់សោស្មើ0ណាអញ្ចឹងដក 3x ដក1ស្មើ0ដើម្បីរកឫសអញ្ចឹងយើងឃើញថាវាអាចជួបវាចូលរៀងពិសេស a បូក3បូក c ស្មើ0អូខេតួ a របស់យើង4 b ដក3 c ដក1អញ្ចឹង a បូក b បូក c យើងស្មើ0អញ្ចឹងនៅយើងទាញបានឫសបាទឫសរបស់វាគឺបាទ x ស្មើ x1 ស្មើនឹង1 x2 ស្មើនឹង c លើលើ a ហើយ c របស់យើងគឺដក1បាទដក1នៅលើ a របស់យើងគឺ4បាទអញ្ចឹងក៏ទៅយើងឃើញរឿងប៉ុណ្ណឹងហើយយើងត្រូវសិក្សាក្នុងតារាងសញ្ញាទៀតអញ្ចឹងដាក់ថាតារាងសញ្ញាតារាងសញ្ញាបាទអញ្ចឹងនេះសញ្ញារបស់យើងនេះ x បាទហើយនេះបាទនេះគឺជាអនុគមន៍របស់យើងបាទកសោរបស់យើងគឺ 4x ការ៉េដក 3x ដក1ហ្នឹងគេឲ្យធំជាងវាស្មើ0អូខេស្មើ0អញ្ចឹងអានេះដែលកំណត់ចាប់របស់ x ដកអនន្តដល់បូកបូកអនន្តអូខេអញ្ចឹងរឿងរបស់យើងយើងឃើញដក1លើ4ជាមួយនឹង1អញ្ចឹងរឿងទាំងពីរបានមកពីឲ្យ វា វិសមីការនេះស្មើ0ទេស្មើ0អញ្ចឹងបើសរសើរសញ្ញាវាចន្លោះឬគេឲ្យរកផ្ទុយពី a a គឺបូកផ្ទុយគឺដកសំខាន់ឬសញ្ញាដូច a សញ្ញាបូកអូខេអញ្ចឹងវិសមីការយើងចង់បានធំជាង0ធំជាងឬស្មើ0អញ្ចឹងចន្លោះណាដែលមានសញ្ញាវិជ្ជមានគឺយើងយកតែអវិជ្ជមានយើងអត់យកទេអញ្ចឹងយ៉ាងយើងអត់យកយើងគូវាចោលទៅបាទយើងយកសញ្ញាបូកទេជាវាវិជ្ជមានអូខេអញ្ចឹងអឺតាមតារាងតាមតារាងហ្នឹងអឺយើងឃើញថាម៉េច x x របស់ពីណា x របស់2ដល់អនន្តទៅដល់ដក1លើ4អរហូតទៅដល់1 4ក៏យើងទៅដាក់គ្នាភាសាដែរវាធំជាងឬស្មើហ៎បញ្ជុំជាមួយនឹងអ1ទៅដល់មកបូកដល់អូខេអញ្ចឹងដូចនេះដែលកំណត់មិនថាតម្លៃ x ចន្លោះហ្នឹងវាធ្វើឲ្យកសងដល់ហ្នឹងធំជាងធំជាង0បាទធំជាងស្មើ0អញ្ចឹងយើងបានដូចនេះ D របស់យើង DA របស់យើងស្មើពីនេះចន្លោះហ្នឹងដកអនន្តទៅដល់ដក1លើ4អគ្នាបញ្ជុំបាទ1ទៅដល់បូកបូកអនន្តអូខេអញ្ចឹងប៉ុណ្ណឹងដែលកំណត់ឲ្យយើងចន្លោះហ្នឹងវាធ្វើឲ្យអនុគមហ្នឹងមានមានន័យអូខេអញ្ចឹងសំណួរលំហាត់រដែលកំណត់របស់ខ្ញុំត្រូវបានបញ្ចប់ប៉ុណ្ណឹងសូមអរគុណ។